សាទោះការប្រកួតនេះ3ទឹកមែនប៉ុន្តែបើកីឡាករចាកុំឲ្យលោកចាចៅក្រមយើងហត់គឺអាចផ្ដាច់មុនទឹកបានចាមិនបញ្ហាអាលីនេះមើលទៅតំណងណាស់ប៉ុន្តែមិនដឹងថាតំណងវាយឬក៏គេតំណងគេវាយយើងចា ចក្រមត្រៀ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 មប្រុងប្រៀបប្រកួត Cambodia Mafai គូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 ទឹកទី1 round 1បានឈានចូលមកដល់ចាឥឡូវនេះធាក់ទប់បាក់ឆាកណ្ដាប់ដៃពោះទឹកពីសៅពីឆៃល្អណាស់ច្រឡំមួយពីអាលីអាលីវិឆ័យចាប់ជើងជាប់ពីឆៃញាក់ទៅញាក់មកអត់ទេបាត់កាត់ក្រោមមួយពីសៅវិឆ័យកាប់លើណែមិនធម្មតាប្រាប់បីថាមិនធម្មតាគឺមិនធម្មតាវាយមួយពីវិឆ័យចាប់ផ្ដើមកិច្ចពីអាលីครับអាលីចាស់ម្ដាយឆ្វេងមួយពីកីឡាកររងទាត់ចេញពីកីឡាករកម្ពុជាចាប់ជើងជាប់ពីកីឡាករគុនខ្មែររៀបនឹងបាត់កែងទៅហើយប៉ុន្តែមិនចេញអាលីចាប់ក្បាច់បានមុនគោះជើងក្រោមមួយពីវិឆ័យដៅចូលបោះបានម្ដាយពីអាលីទាត់ក្រោមពីវិឆ័យព្យាយាមលេងចាក់ជើងក្រោមបាត់កណ្ដាប់ដៃលើពីអាលីផ្ទះឆ្វេងមួយពីវិឆ័យកាប់ក្រោមមួយពីវិឆ័យអាយ៉ាវិឆ័យហាក់បីដូចជាចង់លេងជើងក្រោមដំរីឆ្វៃផ្ការបស់អាលីល្អមែនតើតែចំគោលដៅវិឆ័យញាក់មួយញាក់ពីរសម្លឹងសម្លាក់អត់ទៅណាទេឥឡូវនេះចូលជាបន្តទៀតរបស់កីឡាករសោមវិឆ័យទាត់មកជើងបវលវត្តពីវិឆ័យអត់ត្រូវទៀតចាអាលីប្រហែលជាមើល YouTube វិឆ័យហើយអស់ហើយហ្នឹងចាប់ក្បាច់វិឆ័យបានលឿនមែនតើវាយពោះទឹកមួយពីអាលីครับជាយាមដើរចូលលុកច្រឡំមួយគោះបានចូលទៅតែមុខវាយពោះទឹកមួយពីសោមវិឆ័យកម្ពុជាដើរចូលទាត់កាត់ម្ដាយពីកីឡាករអឺរ៉ង់ចន្ទោត្រមេឃពីអឺរ៉ង់គុនខ្មែរចាប់ជើងជាប់អត់ទេអត់ទៀតលោកនៅបន្ថេតប្រាប់ថាឲ្យបុកទាត់គោះជើងក្រោមមួយឡាកកក្រហមទាត់កាប់លើមួយពីអាលីครับវាយពោះទឹកពីកីឡាករគុនខ្មែរទាត់កាត់ជើងក្រោមពីកីឡាករគុនខ្មែរវាយកណ្ដាប់ដៃហើយក៏ទាត់សងវិញហើយក៏ពីកីឡាករបង្គោលខៀវវិឆ័យគេតន់ទាត់កាត់ជើងក្រោមពីសាវិឆ័យវាយម្ដាយពីកីឡាករបង្គោលខៀវរងផ្ទះម្ដាយពីរងថែមមួយជើងពីកម្ពុជាលុកផ្ទះបានម្ដាយទៀតពីកីឡាករអាលីครับច្រឡំមួយពីកីឡាករសោមវិឆ័យទាត់ច្រឡលើទាត់ក្រោមបើមកជុំអត់ចាំគោលដៅទៀតនៅតែព្យាយាមដៃចូលពីវិឆ័យសម្លឹងសម្លាក់សម្រាប់ទឹកមួយទាត់កោះជើងក្រោមអត់ទេធាក់តបមួយអីយយប្លង់បាញ់មួយនេះល្អណាស់បាត់ខែងអត់ត្រូវទៀតវិឆ័យខឹងអីខឹងខ្លាំងណាស់កោះជើងក្រោមចាប់ជាប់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 អត់ទៀតកាត់វិញពីវិឆ័យដៃចូលពីកីឡាករអរ៉ង់ឥឡូវនេះទាត់កោះជើងក្រោមពីសោវិឆ័យម៉ាត់ពោទឹកពីអរ៉ង់កាត់ជើងក្រោមពីកម្ពុជាថយតិចតិចវិឆ័យវិឆ័យកោះក្រោមអរ៉ង់ឈឺជើងហើយទៅហើយធាក់ទប់មួយពីកីឡាករអាលីដៃចូលពីវិឆ័យឆ្វេងស្ដាំពីអាលីដៃចូលពីសោវិឆ័យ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 ដៃចូលវាយមួយទាត់កោះក្រោមមួយពីវិឆ័យម៉ាត់ក្តាប់ដៃពីអាលីម៉ាត់ផ្ទះមកដៃវត្តបានមួយជើងទៀតអត់ចំគោលដៅ ចប់ទឹកទី1 ស្រាវអាជក់ចិត្តបានឈានចូលមកដល់ជាបន្ត Cambodia Mafai គូអន្តរជាតិទី5ទឹកទី2 round 2 ឥឡូវនេះទឹកទី2បានឈានចូលមកដល់សូមសម្លេងទៀតឲ្យខ្លាំងខ្លាំងមួយទៀតមក OK តើទស្សនការប្រកួតទឹកពីរគូមិត្តភាពអន្តរជាតិកម្ពុជារងវិឆ័យសំសោចអីសោចហ្នឹងតែក្នុងចិត្តខឹងដំរីឆ្វៃផ្កាមួយពីអាលីទាត់ក្រោមពីវិឆ័យអាលីចាសាច់សល្អក្បាច់ទាត់មកជើងពីវិឆ័យណែទាត់អីតើឯងខ្ញុំក៏ចេះទាត់ដែរចាចាជើងខ្ញុំខ្លីមែនតែទាត់ផុតក្បាលបងទៀតហ៎ធាក់ទប់មួយពីវិឆ័យអាលីអាលីដែរចូលវិឆ័យផ្ទះឆ្វេងធាក់ចន្ទោត្រមេឃមួយពីអាលីครับទាត់ជើងក្រោមពីកម្ពុជាយ៉ាយ៉ាហើយចំមិនវាយចាំបាច់ចលោឥឡូវនេះដែរចូលជាបន្តទៀតវាយមួយវាយពីរស្រាលណាស់វិឆ័យថាអត់ឈឺទេវាយចឹងហ៎ដែរចូលជាបន្តទៀតពីសាមវិឆ័យទាត់កាត់ជើងក្រោមពីសាមវិឆ័យដែរចូលទាត់មកជើងឆ្វេងពីកីឡាករបង្គោលខៀវហើយក៏ទាត់មកជើងទៀតពីកីឡាករបង្គោលក្រហមទាត់មកជើងពីសាមវិឆ័យចាប់ជើងជាប់ Wow amazing តែល្អមែនទេញាក់សាច់ឥឡូវទស្សនាការប្រកួតជាបន្តទៀតខ្ញុំភ្ញាក់មិញទាត់កាត់មកជើងពីកីឡាករបង្គោលក្រហមទាត់កាត់ចាប់ជើងជាប់ពីអាលីครับ មីឆៃអត់ខ្លាចទេទឹកតែចូលយកបន្តទឹកផ្ទះមួយផ្ទះពីរផ្ទះបីផ្ទះបួនអត់ត្រូវទៀតអត់ឈឺអាលិញគាត់កាត់ជើងក្រោមមួយពីវិឆ័យឈឺជើងអីអាម៉េចអាម៉ាបោះបានមួយទៀតពីអាលីរុញចេញពីវិឆ័យកាត់ជើងក្រោមវិឆ័យចាប់ជើងជាប់ស្ដាយកន្លែង ស្ ហ្នឹង ក1 ឈឺហើយ 2 3 3 4 4 5 5 6 6 7 7 8 8 OK no problem. ប្រកួតបន្ត ប្រកួតបានទៀតអត់បញ្ហាវិឆ័យដៃចូលវិឆ័យទាត់ឡាផុតក្បាលរបស់អាលីទៀតវិឆ័យវិឆ័យវិឆ័យទាត់ក្រោមមួយទៀតលើកជើងបាត់ពីកីឡាករអាលីវិឆ័យរកឃើញចំណុចខ្សោយទាត់គាត់មកជើងវិសៅវិឆ័យផ្ទះមួយផ្ទះពីរពីអាលីកាត់ជើងក្រោមពីវិឆ័យ កស ទៅហើយឈឺចាប់ណាស់ឈឺចាប់ណាស់ Two. អត់ចង់ឈឺទេ Three. តែជើងហ្នឹងវាឈឺ 4 5 អូយស៊ូអីស៊ូ Six. យ៉ាងនេះប្រុសស្អាត 7 ចា 8 9 ទេ 10 ទៅលេងរួចហើយចាឆន្ទៈជាអ្នកចម្បាំងចង់ប្រកួតទៀតតែចារាងកាយក្បត់បេះដូងចាហេសំពិសិដ្ឋអង្គុយសោចគេខ្លួនឯងកែងធ្លាប់ឈឺចឹងដែរហី បាទបែកកង់ក្រោមបាត់ទៅហើយ ចា បាទសម្រាប់កីឡាករអេរ៉ង់បាទការ ធ្លាប់តែ កាប់ក្រោម ស៊ីគេកែងនៅពេលមកស៊ីជើងចឹងស្អាតតាវិឆ័យ បាទ ចា វិឆ័យទាត់ជើងក្រោមបាញ់មិញលេងធ្ងន់ធ្ងន់ណាស់ ចាំអត់មានតែការខ្ញុំជួយសែងអីមួយទៀតអត់ចាអត់ទេណា បាទ មានណាទៅដល់ដួលជន់គេលើសដើមឯងចាប់តោះអូនេះ slow ម៉ងកន្លែងហ្នឹងអែមហ្មង បើយើងទស្សនាបាទរូបភាពយឺតៗកន្លែងនេះបាទចាប់ជើងបាទធ្វើអត់ចេញបាទចាប់ជើងសុំដួលតាបាទនេះរន្ទះជើងព្យុះសមុទ្រពុះមួយជើងកាប់ជើងក្រោមបាទអូវិឆ័យទាត់លើផងទាត់ក្រោមផងបាទសំខាន់បំផុតគឺស៊ីជើងក្រោមបាទបែកកង់ក្រោម ជើងបាហាលីគឺក្រហមចាអស់ហើយណាចានោះឡើងឡោកទាត់គ្នាឡើងឡោ បាទ កចាឈឺដែរតែអត់អីទេចាធ្វើម៉េចទេយ៉ាយើងអន់ជើងក្រោម បាទ ចាកង់យើងនៅស្ទើណោះ ស្ទើ ចារឿងអី ជើងក្រោម បើមកឈ្នះអត់មើលខ្នាយទេយោ បាទ ចាអរគុណ បាទនិយាយទៅវិឆ័យឡើងមកដឹងតាបាទល្អមើលហើយបាទ ចា បាយផងទាត់ផងធាក់ផងបាទលទ្ធផលគឺឈ្នះអញ្ចឹងហ៎បាទសម្រាប់អ្នកខ្លាំងណាបាទអរគុណសូមផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាត់សូមអរគុណបង្គោលក្រហមសៅវិឆ័យឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវអាលីកាបបានការប្រកួតនៅក្នុងទឹកទី2។